ำนางประทีนป้อใจชอบจอมน้องใดนิสัยสนายสงองโดยบ้านดวงแขกดักน้องตรูบอสมนบไปโดงน้องล้างหัดทาสาวรีดาเยี่ยงทลอบเมียนตกเจียสเปียนสมราจอมลองโหนนังบองเงือเสียนมองกลนิ่งปัดเจเปรงสมนางบานพลอเอาริมบานจุบนังนิมลสนายเยื่องชลองดอกตรายสักสาความทายผมผ่านลุกโซนสองขาสาวรีดาเจียงทลอบเมียนตกเจสเปียงสมราจอมลองโหนนังบองเลือสิ้นมองกลนิ่งปัดเจเปรงสมนางบานตอลเอาริมบานจุบนังนิมลสนายยังชลองต่อกระไรสักสาโซนสองข้าบ่าก็กำลังคุยกับมังมันเลยฮะสังเกตมันช่วยมากอะไรบ่าต้องใครเชื่อเยอะนำไปบ่าบองการปฏิบัติต่อเตี๋ยฟองได้จะออกคนจราจรก่อนกับมังนั่งคุยกับเราบ่าเยอะกับมังตาทอดโยกลูกเพียบดัสรัสแอดบักนองไทยมังกรกาจ้าอาดบักตกบุญปรามอรุณยังชราระบาสนาพิจิกยุจ้ายังอายกรรมพิธีกับนายเชื่อระบาเยอะคือบีบีสบายดีจ้าบีบีอู่อ้อจ้าปีสนาพิจิกยุช่วยติดออกกองประกอบใส่ยังชราจนทักสนทบจ้าจางจังสมเจมันต่อเตียบมันนะจางให้จีวิเศษคือมีตาใบดาเตียบสมเจจะโลกประดาจีวัตรมีองค์ห้างนานโลกเชยม้อดำเตรียมตัวตัวจ้างไปเชยได้ล้างเลยชากับบ้านได้นะจางล้างเลยชากับบ้านดำไปแล้วก็ล้างเลยชาหม้อดำไปเอาพี่ไปยืนบ้านเคยบ้านสกอตต์ก็เครียดจังกรมเจมีตาใบดาเป็นซองข้างเจล้างมาเลยชาดนตรีในบดังนะจางในมะสมเจจ้างในมะสมเจบ้าบ้านยังสวยในบ้านมาชมใส่สะอาดหอมตาในบ้านในกระดาษเราปานในกระยันแต่สมเจยสมช่วยปรับกฎบันเตอร์พองนะจ้าคือกฎบันมันเชื่ออย่างฉันประกอบให้ดับไม้เตรียมจ้าไม้แก่ออกอสโตจ้าเนี่ยมาสมเจยมาเลยชามาเลยมาเออเราบอกยืมพองแดงจ้าให้กรรมธีบอกยืมไงนี่มีนกรรมธีบอกแก่ที่บงสกีมีนตัวกำลังการมาให้บ้าง
ពួកកូនកំឡោះកូនកំមបាទទៅដល់ទីកោប្រមឺនកាមេរ៉ាមិនដូចបងសុភាបាទដូចបងដូចឯងបាទអញ្ចឹងបាទអរគុណច្រើនហើយបាទសំណាក់ភ្ញៀវបាទពត់ជារង្វង់មកដើម្បីបងស្រួលណាអូនទូទូទូចចាអូនទូទូខាត់ក្រោយពីតោះទៅណាអូនទូទូដើម្បីងាយស្រួលពណ៌ថ្នោតមកតែសំជិលលោកបាទចាបន្តិចមែនណាយឺមើលកន្លែងខំຕົកខំຕົកខំຕົកកន្លែងខំបលីខំដៃគឺបោទៀនហ្នឹងទៅមើលកន្លែងហ្នឹងចាខ្ញុំមកនេះយ៉ាប់ហ្មងអរគុណឥឡូវនេះបើថាមានទៀនទេយើងកាត់កម្មវិធីនឹងចាស់ក៏បានដែរមានកັບជ្រួយក៏បានដែរបងមានទេចាអញ្ចឹងមានយកមកណាគូស្វាមីភរិយាថ្មីយើងថ្ងៃនេះសោមគ្នាទេសោបើសោមសោមសម្លេងហូមួយមកបាន100នាក់អូនឆ្លាស់ចាយលោកអត់មែនជួយដឹកទឹកចិត្តស្ត្រីអីតិចសោះចា2 3ហត់ព្រះដំណើរទៅសុំបាទកូនកំមុំបាទរកទីដែរមិនការទៅកូនកំឡោះកូនកំមុំគេដែរចាបាទអូខេហើយកូនកំមុំរីដែរតាមច្បាប់លីដើម្បីស្វាគមន៍ទៅដល់ស្នាប់ជីវិតយុដែលបានជួយអបអរសាទរបាទបងប្អូនចង់កាត់ទៅអាកម្មគុណបាទសូមឲ្យប្រាប់លឿនបាទច្បាស់ដើម្បីញ៉ៃខ្លួនការសំពោបងដែរអាកម្មបានហើយបាទកូនកំឡោះវិញម្ដងបាទអាចធ្វើសមាជិកបន្តទៀតបាទធ្វើដំណើរបានមួយជុំហើយបាទការខ្ញុំបោះឡើងលើទៅណាបាទកម្មមួយទៀតហើយបាទសូមឲ្យដែរបាទបងណាសូមអរចាំចូលព្រមមកណាបាទច្បាស់បាទមីបាទបាទគូរបស់ជាបន្តទៀតអរសាទរបាទបងសុផ្រាយើងក៏បានបាញ់ហើយចាំពីកូនប្រុសមកពលទៀនចេញយើងបាញ់ដល់ប្រទេសបាទធ្វើដំណើរបាន2ជុំហើយតែសំងអ្នកកាមេរ៉ាឯងគឺមិនមែនបាទបាទទៀតហើយបាទកាត់តែ2តែម្ដងទៅបាទចាំក៏បានជុំហើយបាទមួយ2ជុំកន្លះហើយនៅតែកន្លះជុំទៀតទេចាំថាកូនប្រុសចាំស្រាប់រួមចំនួន3ជុំហើយអាចកូនកំងកំងបាឈប់ខាងម្នាក់បាទតោះយើងមើលបាទមិនតំលែងឈើមានតែកែហើយចុះកុំឲ្យខាប់ពេលពលាយុត្រៀម1 2 3 4 5បាទកំជ្រួចយើងហើយហើយគេផងទូចនោះចាអរគុណច្រើនឥឡូវនេះចារេឆ្វេងស្ដាំហើយលើស្ពះខាងនោះមុនឲ្យកាមេរ៉ាស្រូថតតោះបាទចាំត្រៀមកូនកំឡោះកូនកំមុំបាទស្ពះ1 2 3ហឹបបាទបាទរៃលំអកាយបាទចា
អរគុណច្រើនចាអញ្ចឹងពិធីក៏ឲ្យផ្លែឈើបាទផ្លែឈើយកម្នាក់មួយដើម្បីចុះទៅដល់លោកបានម៉ាស់ចាំបាទណាបាទចុះបាយមកខាងក្រោយបាទតាពាំងមកជូក៏បានដែរបាទបីម្នាក់មួយមកដើម្បីបញ្ចុះលោកបានម៉ាស់បាទណាមុនមកណាបាទចាតោះឲ្យចឹងលោកបានម៉ាស់បាទចាដើមភពហ្នឹងគេប្រាប់ថាហ្នឹងញ៉ាំទាំងអស់បាទទូលប៉ានកុំឲ្យថាបាទបាទចាំត្រៀមបាទកូនកំលោះកូនក្មួយបាទឲ្យលប៉ានមកក៏ចាំត្រៀមមកឲ្យគ្នាដែរ1ហ្នឹងហើយ2តោះញ៉ាំតាគ្នា3ហឹបហើយបាទហើយចាំបាទលើកដៃបាទសំពះបាទលើកដៃសំពះទៅដល់លោកលើកដៃសំពះទៅទូពបាទទូពជ័យលោកប៉ាឲ្យប៉ោះលោកប៉ាបានម៉ាស់លោកប៉ាកាន់ចុងដៃកូនតិចទៅដើម្បីជួបពោជុនទេស្រីស្រីស្រីឲ្យបងសិនបងពោជ័យអូនតាមីឲ្យរស់ស៊ីមានបានតរណាគាត់បដាជាតិទៅថ្ងៃណាឲ្យឈ្នះទាំងអស់បច្ចៈតជុំទាំងអស់គ្នាបាទបច្ចៈតជុំបាទកាបតបងមកជួយស្អាតតិចណាបាទចឹងកូនកំលោះកូនកំមុំបាទត្រៀមបាទបលប៉ាអ្នកម៉ាក់ក៏ត្រៀមដែរចាំទទួលនៅផ្លែឈើបាទដល់មានឲ្យជារស់ពីស្នាមចារួចហើយដល់តែសំភះឡើងចាលោកប៉ាអ្នកម៉ាក់ពិសាអស់សិនមកចាំឲ្យពោកូនណាចាអូលោកប៉ាជួយទៅញញឹមណាញញឹមនឹងដល់ផ្អែមហើយចាបាទកូនច្រើនណាលោកប៉ាបាទបាត់បាច់ពីសដោយសលៃដូចខ្ញុំនេះអើឃើញណាឃើញបាទលួចមើលគេអត់ចេះលួចមើលទៀតតោះត្រៀមណាញ៉ាំរួមគ្នាមែនហើយបញ្ចុកបាទញ៉ាំបាទបញ្ចុកគ្នាទៅវិញទៅមកចាំបងដល់ពីនេះណាលោកប៉ាអ្នកបានអើតមើលកូនណាបាទតាពាំងឈូតទៅបាទកូនដល់មួយទៀតអាម៉ាខ្ញុំហ្នឹងចាំអើតមើលខាងនេះនេះមើលប្រឡងនេះបាទអាម៉ាចាអត់ទេខាងនេះខាងនេះគេថតអាតំមតាបញ្ចុកផ្លែឈើហើយចុកដៃដែររតនាមកខ្ញុំមកញ៉ាំដែរបាទចាំកូនកំលោះកូនកំមុំមកចាំត្រៀមបញ្ចុកផ្លែឈើបាទ1 2 3 4 5បងមិនតាមធីមកកណោមិនថែមកថាកម្មធីបាទបងញ៉ាំអត់ទេបាទទឹកបោកដៃបាទបាទញ៉ាំអត់បងបាទយកអត់ទៅញ៉ាំញ៉ាំអត់ទៅដៃបញ្ចុកញ៉ាំបាទបាទបងឲ្យញ៉ាំវិញបាទបងឲ្យដាក់អត់ទេបងបាទហោទាំងអស់គ្នាមួយមកចាអរគុណច្រើនឥឡូវនេះផ្ដោតសាមនុស្សារីឲ្យតាមយើងបោះផ្កាតោះដៃអប់ចង្កេះមួយមកកូនកំឡោះបាទបាយមករកគ្នាមកកូនកំឡោះត្រៀម1បែកសើចបាទខាងណាក៏បានដែរកូនកំឡោះចាលេងលោខ្លួនឯងណា1ហឹបដៃអបិខ្សែបាទឆ្វេងបាទខាងណាក៏បានដែរមួយទៀតបាទចាំកូនកំងវិញម្ដងបាទបិខ្សែដូចគ្នាព្រាបបាទបាទអូក៏ត្រូវសុំបបោមួយទៀតអូបាទចាំកូនកំងវិញម្ដងបាទផ្ដោតស្នាមមនុស្សសៅរ៍នេះចំនួនទួនដែរម្ដងបាទត្រៀម1 2 3 5បាទណោះបាទកូនកំងមិនយល់តែកូនកំមុំគាត់ចេះពីកូនកន្លោះមិនតាបាទយល់គាត់គាត់ឆាប់ចេះឆាប់យល់ឆាប់ចេះបាទគាត់កូនកំមុំបង្ហាញពឹបកូនកូនកំមុំបាទអរគុណច្រើនឥឡូវនេះយើងដល់វគ្គចាលោកប៉ាបានអស់សម្រាប់បានណាលោកចាចាបាទវាថាបោះនេះអត់បានស៊ីសណូវទេថាបែរមកក្រោយបើចាកូនកំមុំកំមុំបែរមកក្រោយកំមុំថាបោះស៊ីសណូវសុខប៉ាអីបាទកូនកំមុំបោះប្រវាយមកបោះបែរមកក្រោយតាំងពីនេះតែចាបែរមកមិនណាបាទនេះយើងក៏ត្រៀមទាំងអស់គ្នាដែរបាទចាំបាទអ្នកណាដែលមានសំណាងចាបាច់ការលោកមានលោកជំនុំជេងចាបាទចាំទៀតបងគ្នា1 2 1 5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 បងបងប្រឡងលើសាមកដើម្បីទទួលអាំងប៉ាពីកូនកំលោះកូនកំមុំបាទមកមុខតិចបាទចាំជួយជួយទាំងពីរអ្នកបាទកូនកំលោះកូនកំមុំអូយបាទបាត់មូលល្អចាបាទហើយយកកូនកំលោះតោះជួយគាត់ទៅបាទជួយទាំងពីរអ្នកទៅបាទហើយបងឲ្យជួយពបាទជួយពតិចណាជួយពអឺ
សូមជូនពរឲ្យបងប្អូនទាំងពីរបានរៀបអភិសេកនៅក្នុងនេះសូមឲ្យបងប្អូនរស់ស៊ីមានបានតិចជំនួយទឹកអបកំពង់ជ័យណាបងណាបាទចេះស្រឡាញ់គ្នាតចាស់តចៅបាទស្អីគេទៀតបាទនេះប៉ះប៉ះគេចប់អរគុណអរគុណណាសម្រាប់បងណាអរគុណច្រើនមិនឆែកគ្នាសំណាងប្រទៀនពជ័យជាប់ចំណងដៃនិស័យស្នេហ៍ស្ងងដូចបានដួងខែដាក់ក្នុងទ្រូងបងសំណប់បេះដូងក្នុងឡាងហាត់ថាសាវរីដែលយើងធ្លាប់មានទុកជាស្ពានសម្រាប់ចំឡងអូននឹងបងលើស្ពានមង្គលនឹងពិតជាព្រេងសំណាងបានផ្ដល់ឲ្យរៀបបានជប់នឹងនិមលស្នេហ៍យើងឆ្លងដល់ក្រោយសុខសាកលលានធ្នំថែពុំផានលុកសូនសងខាសាវរីដែលយើងធ្លាប់មានទុកជាស្ពានសម្រាប់ចំឡងអូននឹងបងលើស្ពានមង្គលនឹងពិតជាព្រេងសំណាងបានផ្ដល់ឲ្យរៀបបានជប់នឹងនិមលស្នេហ៍យើងឆ្លងដល់ក្រោយសុខសាកលលានភ្នំថែភូមិផានលុសូនសងខា